ហេតុអ្វីបានរឿងតូចមួយនាំឲ្យជីវិតរបស់យើងផ្លាស់ប្ដូររឿងពិតរបស់មិត្តខ្ញុំ Tom និង Jerry គឺជាមិត្តភក្តិសម្លាញ់គ្នាតាំងពីក្មេងមកម៉េះពួកគេធំធាត់ជាមួយគ្នារៀននៅសាលាជាមួយគ្នាក្រោយពីរៀនចប់ក៏រៀបការនិងមានគ្រួសាររៀងៗខ្លួនប៉ុន្តែពួកគេទាំងពីរក៏ធ្វើការនៅកន្លែងតែមួយជាមួយគ្នានិងមានប្រាក់ចំណូលដូចគ្នាផងដែរមានថ្ងៃមួយបន្ទាប់ពីបើកប្រាក់ខែរួច Tom បានសម្រេចចិត្តដកលុយមួយចំណាយដើម្បីទិញទូរទស្សន៍ដាក់នៅផ្ទះមើល Netflix ព្រោះនៅក្នុងនោះមានវីដេអូកម្សាន្តសម្រាប់ទស្សនាច្រើនប្រភេទចាប់តាំងពីពេលនោះមកពេលត្រឡប់មកពីធ្វើការវិញរៀងរាល់ល្ងាចបន្ទាប់ពីញ៉ាំអាហាររួចភ្លាម Tom ចាប់ផ្ដើមអង្គុយមើលទូរទស្សន៍ដោយមិនខ្វល់ខ្វាយជួយសម្រួលការងារផ្ទះភរិយាឡើយគាត់បែរជារីករាយជាមួយនឹងការមើលរឿងភាគមើលកម្មវិធីទូរទស្សន៍មើលឯកសារស័ព្ទមើលភាពយន្តថ្មីៗដែលទើបនឹងចេញផ្សាយហើយកម្មវិធីដែលគាត់ចូលចិត្តទស្សនាជាងគេបំផុតនោះគឺការចម្អិននិងការញ៉ាំអាហារមិនយូរប៉ុន្មានគាត់ក៏ចាប់ផ្ដើមមានទម្លាប់ទិញនំផ្អែមស្ករគ្រាប់អាហារសម្រន់ផ្សេងៗឬក៏ភេសជ្ជៈកំប៉ុងបន្តិចបន្តួចដើម្បីញ៉ាំឡងពេលអង្គុយមើលកម្មវិធីអាហារនៅក្នុងទូរទស្សន៍ហ្នឹងចំណែកឯ Jerry វិញបន្ទាប់ពីបើកប្រាក់ខែរួចគាត់ក៏សម្រេចចិត្តចូលបណ្ណាល័យឬក៏ចូលបណ្ណាគារមួយដើម្បីទិញសៀវភៅយកមកអានគាត់តែងតែចំណាយពេលអានសៀវភៅ15នាទីមុនចូលគេងជារៀងរាល់ថ្ងៃរាល់ល្ងាចពេលចេញពីធ្វើការគាត់ក៏ឆ្លៀតហាត់ប្រាណ30នាទីហើយក៏ដើរហាត់ប្រាណបណ្ដើរស្ដាប់ podcast បណ្ដើរស្ដាប់ពីជីវិតបុគ្គលជោគជ័យខ្លះៗស្ដាប់ពីប្រធានបទដែលតាក់ទងទៅនឹងការងាររបស់គាត់ស្ដាប់ពីការមើលថែសុខភាពហើយគាត់តាំងចិត្តនឹងកាត់បន្ថយការញ៉ាំសាច់និងស្ករព្រោះគាត់ចង់សម្រកទម្ងន់ផងដែរ6ខែកន្លងផុតទៅជីវិតរបស់អ្នកទាំងពីរមិនមានអ្វីផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់នោះឡើយ Tom រីករាយជាមួយនឹងជីវិតរបស់គាត់ខ្លាំងណាស់ចេញពីធ្វើការហត់ដល់ផ្ទះញ៉ាំបាយល្ងាចអង្គុយមើលទូរទស្សន៍ដល់យប់ជ្រៅមើលបណ្ដើរពិតជាមានក្តីសុខខ្លាំងណាស់ចំណែកឯ Jerry វិញក៏បន្តអានសៀវភៅហាត់ប្រាណស្ដាប់ podcast កាត់បន្ថយការញ៉ាំសាច់និងស្ករដដែលប៉ុន្តែ3ឆ្នាំកន្លងផុតទៅយើងឃើញមានភាពផ្លាស់ប្ដូរដែលមិនគួរឲ្យជឿ Tom លើទម្ងន់គួរឲ្យកត់សម្គាល់ហើយចាប់ផ្ដើមមានជំងឺលើសសម្ពាធឈាមនិងលើសជាតិស្ករនៅកន្លែងធ្វើការ Tom មិនឡើងតំណែងនឹងប្រាក់ខែចំណែកឯគ្រួសារក៏រកាំរកោសគ្នាយ៉ាងខ្លាំងជាមួយនឹងភរិយារហូតឈានដល់ការលែងលះគ្នាផងដែរចំណែកឯ Jerry វិញមានសុខភាពល្អនិងសម្រកទម្ងន់តាមការតាំងចិត្តរបស់គាត់លើពីនេះទៅទៀតហ្នឹងកន្លែងធ្វើការទទួលបានតំណែងនិងប្រាក់ខែច្រើនជាងមុនក្នុងគ្រួសារក៏មានសេចក្តីសុខនិងសុភមង្គលផងដែរតើមូលហេតុអ្វីទៅដែលបណ្ដាលឲ្យជីវិតអ្នកទាំងពីរផ្លាស់ប្ដូរបែបនេះនេះឯងគឺជាឥទ្ធិពលនៃរឿងតូចមួយដែលអាចបង្កើតឲ្យមានការផ្លាស់ប្ដូរធំស្ទើរតែមិនគួរជឿជីវិតរបស់ពួកគាត់មិនមែនផ្លាស់ប្ដូរក្នុងរយៈពេលតែមួយយប់នោះទេប៉ុន្តែរឿងតូចៗដែលគាត់ធ្វើជារៀងរាល់ថ្ងៃដោយមិនដឹងខ្លួនមានឥទ្ធិពលពេលបង្កើតឲ្យមានការផ្លាស់ប្ដូរធំធេងនៅក្នុងជីវិតរបស់គាត់ខ្លាំងណាស់ចំពោះខ្លឹមសារឬក៏រឿងសាច់រឿងខាងលើនេះគឺខ្ញុំបានដកស្រង់ចេញពីសៀវភៅរឿងតូចមួយរបស់បង Gaily ជាសកម្មភាពអ្នកទាំងអស់គ្នាស្ដាប់ដោយការពិចារណាហើយអ្នកទាំងអស់គ្នាត្រូវតែសួរខ្លួនឯងថាសកម្មភាពបច្ចុប្បន្នរបស់យើងនេះតើវាប៉ះពាល់ទៅដល់ផលឬក៏អ្វីនៅថ្ងៃអនាគតរបស់យើងដែរឬទេ